ស្ងាត់ស្ងាត់វ៉ានីឡាហោះទៅលំហែកាយនៅឯកោះបាលីពោពេញទៅដោយភាពរីករាយថ្មីថ្មីនេះតារាចម្រៀងរៀងតូចច្រឡឹងវ៉ានីឡាបានធ្វើដំណើរទៅកាន់ប្រទេសឥណ្ឌូនេស៊ីដើម្បីសម្រាកលំហែកាយដោយនៅលើគេហទំព័រ Facebook និង Instagram របស់សេរីស្អាតរូបនេះបានបង្ហោះរូបភាពថ្មីថ្មីជាច្រើននៅតាមតំបន់មាត់សមុទ្រពិសេសណាស់ពិតណាស់វ៉ានីឡាបង្អួតសម្រស់និងចាយភាពហ៊ឺហានៅលើកោះបាលីប្រទេសឥណ្ឌូនេស៊ីយ៉ាងមានក្តីសោកបង្កឲ្យមានអារម្មណ៍ដោយបង្កឲ្យមានការចាប់អារម្មណ៍បាទសូមជាស្រ័យដល់បង្កមានការចាប់អារម្មណ៍ពីបណ្ដាល fan ជាច្រើនវ៉ានីឡាចូលចិត្តចំណាយពេលលំហែកាយទៅលើការធ្វើដំណើរកំសាន្តបំផុតដោយការពីមួយរយៈពេលមុននាងទើបតែទៅចាយរៀងនៅប្រទេសថៃហើយរំលងមិនបានប្រមាណផងពេលនេះនាងក៏ហោះទៅកោះបាលីដែលជាទីកន្លែងមានភាពបានមានទេសភាពស្រស់ស្អាតនិងជាទីប្រាថ្នារបស់មនុស្សម្នាជាច្រើនថែមទៀតផងបាត់ថ្មីត្បិតតែស្ងប់ស្ងាត់មួយរយៈពីបាត់មួយរយៈធំពីអាជីពសិល្បៈប៉ុន្តែប្អូនស្រីកវីនិពន្ធដ៏ល្បីល្បាញលោកសុកចំណូរូបនេះនៅតែមាន fan ជាច្រើនបន្តចង់តាមដានពីសកម្មភាពឯកជនរបស់នាងជាពិសេសរាល់ពេលវ៉ានីឡាធ្វើដំណើរកំសាន្តទៅក្រៅប្រទេសម្ដងផងដែរបានមិននិយាយថាម៉េចទេបាទវ៉ានីឡាមើលទៅស្អាតមែនទែនបាទគាត់ខ្មៅតែខ្មៅស្រស់បាទគាត់មិនសទេតែខ្មៅគាត់គឺខ្មៅស្រស់គួរឲ្យស្រឡាញ់បាទយើងឃើញរាងគាត់ក៏គួរឲ្យស្រឡាញ់តែច្រឹកក៏គួរឲ្យស្រឡាញ់ហើយសម្រាប់ក៏កាន់តែគួរឲ្យស្រឡាញ់ថែមទៀតផងបាទតែថែមទៀតតែម្ដងបានជាងព័ត៌មានដែលខ្ញុំបានលើកឡើងតាក់ទងទៅនឹងវ៉ានីឡាមួយនេះក៏បានបញ្ចប់ផងដែរដើម្បីបន្តបានព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share ជា Subscribe លើឆ្នាំរបស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា